សហភាពអន្តរជាតិសម្រាប់ការអត់អោននិងសន្តិភាព IPTP ត្រូវបានបង្កើតនៅឆ្នាំ2017វត្តមាន IPTP គឺដើម្បីបណ្ដុះវប្បធម៌នៃការអត់អោននិងសន្តិភាពក្នុងការប្រឈមនឹងការរើសអើងជាតិសាសន៍ភាពជ្រុលនិយមអំពើភេរវកម្មនិងអំពើហិង្សាក្នុងអំឡុងពេលជំងឺរាតត្បាត COVID-19 IPTP បានខិតខំជួយប្រជាជនឲ្យយកឈ្នះបញ្ហានេះ IPTP បានបដិញ្ញាចិត្តផ្ដល់សិទ្ធិអំណាចដល់ស្ត្រីនិងយុវជនដោយសង្កត់ធ្ងន់លើភាពជាតំណាងអន្តរជាតិការយល់ដឹងអំពីសារៈសំខាន់នៃការប្រែប្រួលអាកាសធាតុនិងសារៈសំខាន់នៃសុវត្ថិភាពប្រព័ន្ធអេកូឡូស៊ីនិងបរិស្ថានមេដឹកនាំសភានិងសមាជិកសភាមកពីជាង50ប្រទេសដែលជាសមាជិកនៃសភាអន្តរជាតិដើម្បីភាពអត់អោននិងសន្តិភាពនឹងជួបជុំគ្នាក្នុងសម័យប្រជុំពេញអង្គលើកទី11នេះរយៈពេល4ថ្ងៃពីថ្ងៃទី23ដល់ទី26ខែវិច្ឆិកាឆ្នាំ2024នៅក្នុងរាជធានីនៃវប្បធម៌នយោបាយសេដ្ឋកិច្ចនិងទេសចរភ្នំពេញព្រះរាជាណាចក្រកម្ពុជា In this connection I would like to inform these delegates that Cambodia will host the 11th plenary session of the International Parliament for Tolerance and Peace IPTP in November this year to promote multi-stakeholder dialogue on peace. We will also discuss and adopt peace charter for the people and the planet. Initiated by Samdech Techo Hun Sen, President of the Senate. I would like to take this opportunity to invite representatives from IPAN member parliaments and observed parliaments to attend this important forum. រៀបសួរទូទូស្វាគមន៍គ្រប់សាសជួបជុំលើដែនបូរីមកទស្សនាទាំងប្រុសស្រីបើកជើងមេថ្មីទទួលទេសចរទីក្រុងស្អាតសុវត្ថិភាពគ្មានគូប្រៀបសេវាយ៉ាងល្អរមណីយដ្ឋានយ៉ាងក៏បវរអបផង How do you do and how are you Welcome to Cambodia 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 we serve you best what do you want